ខ្ញុំបាទពិតជាមានមោទនភាពមែនតែនដែលមានវត្តមាននៅទីនេះផ្ទាល់ហើយសប្បាយចិត្តហើយក៏សូមអរគុណដល់សម្ដេចបាទពុកនិងសម្ដេចម៉ែបាទគឺថារំភើបចិត្តមែនតែនដែលផ្ដល់កិត្តិយសបាទដល់រុកខ្ញុំបាទបាទឆៃប្រយុទ្ធនិងកញ្ញាសុភិស័យព្រមទាំងផលិតកម្មសាន់ឌីទាំងមូលបានមានវត្តមាននៅថ្ងៃនេះពិធីបិទបាកីឡាអាស៊ីអាគ្នេយ៍លើកទី32បាទ2023អរគុណសន្តិភាពកីឡារស់ក្នុងសន្តិភាពសូមអរគុណបាទចុះកញ្ញាសុខពិសីវិញបាទមានអារម្មណ៍យ៉ាងណាបាទខុសផ្លាយពីលោកឆៃវរយុទ្ធយ៉ាងណាទៅសូមអញ្ជើញចា៎ឆ្លៀកក្នុងឱកាសនេះនាងខ្ញុំសុខពិសីសូមលំអោនកាយគោរពនិងជម្រាបសួរសម្តេចពុកសម្តេចម៉ែអេដាមលោកជំទាវលោកអង្ញាអស់លោកលោកស្រីនៅនាងកញ្ញាចា៎កីឡាករកីឡាការិនីចា៎ថ្ងៃនេះនាងខ្ញុំពិតជាមានមោទនភាពជាពិសេសដែលនាងខ្ញុំបានកើតមកជាកូនខ្មែរជ្រកក្រោមមូលសន្តិភាពអរគុណសម្តេចពុកសម្តេចម៉ែសម្រាប់ការខិតខំរបស់លោកទាំងពីរអរគុណចំពោះចា៎កីឡាករកីឡាការិនីសម្រាប់ការខិតខំចាប្រកួតដណ្ដើមមេដាយជូនជាតិមាតុភូមិយើងជ័យយោព្រះរាជាណាចក្រកម្ពុជា